Alhamdulillahi Rabbil Alamin Wassalatu wassalamu ala asyrafil anbiya'i wal mursalin Nabiina Muhammad wa ala alihi wa sahbihi ajma'in Amma ba' Wassalamualaikum warahmatullahi wabarakatuh Yang ta kami di tafsir Quran dari Sungkai Bahyung Iban Cepadam Kalpi Misamain Surah Al-Ankabut Dari Surah Thadnu Liriyang Ti Hoksab Rambun ในคัมภีร์อัลกุรอานอะอูซุบิลลาฮิมินัชชัยฏอนิรเราะญีมวัลลซีนาอามะนูวะอะมิลุศอลิฮาตละนุกัฟฟิรันนะอันฮุมซัยยิอาตีฮิมวะละนะญะซียันนะฮุมอะห์ซะนัลละซีกานูยะอ์มะลูนในขณะอายะห์ที่7ในซูเราะห์อัลอันกะบูตอัลลอฮ์ซุบฮานะฮูวะตะอาลาบอกว่าท่าوالذين آمنوا وعملوا الصالحات من ايتها بدانا دال من ايمان جمبو الله سبحانه وتعالى هاي قد فنو عمل صالح فنو تنغول عب سمسين لنكفرن عنهم سيئاتهم ينو جمروف شاول امبي بوكي نو بركاء اقرأ من ايتها تنغول باب اقام ربا بوكي ولنجزينهمأحسن الذي كانوا يعملون هاي نطاب سنان أي بوكي وين نوي بحلبون دال آجين أوي دال بوكي بانسان يكي تانا كنان أياني الله صلى الله عليه وسلم برابتا والذين آمنوا وعملوا الصالحات هاي جمناي بدانا دامين إيمان ننتفرنو عمال صالح جيتو تاو ين بنت مل كنشران ني كنان قبي القرآن دا الله صلى الله عليه وسلم ساب شواب روين إيمان جمبو الله سبحانه وتعالى هاي نن عمل صالح هاي نن عمل صالح جنگ ترانك لأي ني تد ني كنون كل كا رو موي ني كنون إسلام دا تأتون نبانيها عقيدة جي كل جمنو رباح أهل السنة والجماعة كل جمنو رباحنا إسلام دا ترم تريو پت برقات كي إيمان تأتون نن عمل مني تا إيمان نحن نصر سنة إسلام دي كا أو نيوم نير بأ علماء كي قولم باللسان كي جي بيت سمدهي دا ين سوت دا انداد واعتقاد بالجنان هاي جي كا چي دا كا چن بي خنون شد وعملم بالأركان والجوارح هاي نن كا عمل داوي كا وي كا هاي نن أبع يبع ربا جين bay ni te pin leng lakana robas iman ye khoen tha iman chap dam pi khnom chet bokol mneak da kot mien chumnea tae khnom chet hai kot man hien pol dai andat robas kot kala ni ko man bechea prab tha kot chi na da mien iman trom trou pat prakot chmuo allah song la dai chae man chi neak tatu yok islam thmey neak da chreh reuh yok islam thua chi sasana ke kot trou so de ke kalimah shahada asyhadu alla ilaha illallah wa ashhadu anna muhammadar rasulullah mini tha bto bi chue hai trou hien pol nang ondat phoe saksay ne pe la kot pol phoe saksay keu bcheak pi avay da mien nei knong chet robas kot hai bto bi ka pol dai ondat suot tha krob kron hai reu nei aton krob kron ti suot tha ta mien avay da aay bcheak prab tha iman robas kot pat reu mon pat keu amal amal cheung ne da kot មានអ៊ីម៉ានក្នុងចិត្តគាត់ពោលនឹងអណ្ដាតប៉ុន្តែគាត់អត់អនុវត្តតាមកតបកិច្ចដែលអល់ឡោះស៊ុបហានុតាឡាបង្កប់ប្រើដូចជាសាឡាតមួយថ្ងៃមួយយប់5ពេលដែលជាសសរទ្រូងរបស់សាសនាអ៊ីស្លាមដូចជាបួសខែរ៉ម៉ាដានដែលជារុកនរបស់អ៊ីស្លាមដូចជាហ្សាកាតដែលជារុកនរបស់អ៊ីស្លាមដូចជាការធ្វើហជីគាត់អត់អាម៉ាល់ហើយគាត់អាងថាគាត់ជាអ៊ីស្លាមសួរថាតើអ៊ីស្លាមរបស់គាត់ពេញលេញឬអត់ហើយនេះគឺអត់ពេញលេញទេព្រោះគាត់មិនបានអនុវត្តត្រឹមត្រូវតាមការណែនាំរបស់អ៊ីស្លាមប្រសិនបើចិត្តរបស់គាត់ពិតជាមានអ៊ីម៉ានចិត្តនោះនឹងបញ្ជាមកអណ្ដាតហើយគាត់ហ៊ានពោលថាគាត់ជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានុតាឡាជាការពិតយើងជាអ្នកអ៊ីស្លាមយើងពោលដោយមោទនភាពថាយើងជាអ្នកអ៊ីស្លាមយើងជាអ្នកជឿជាមួយអល់ឡោះស៊ុបហានុតាឡាជាម្ចាស់តែមួយគត់យើងជាអ្នកជឿជាមួយNabi Muhammad sallallahu alaihi wasallam ជាអ្នកនាំសារចុងក្រោយរបស់ Allah subhanahu wa ta'ala យើងមានមោទនភាពក្នុងការក្លាយជាអ្នកអ៊ីស្លាម
មិនមែនខ្មាស់អៀនក្នុងការប្រាប់គេថាយើងជាអ្នកឥស្លាមអត់ទេយើងស្ថិតនៅលើសាសនាត្រឹមត្រូវរបស់អល់ឡោះស៊ុបហានាហូវតាឡាយើងជាមនុស្សដែលត្រូវបានអល់ឡោះសម្រាប់ជ្រើសរើសគណៈពេលដែលមនុស្សជាច្រើនកំពុងតែស្ថិតនៅលើផ្លូវវង្វេងអញ្ចឹងសួរថាយើងជាអ្នកឥស្លាមស្ថិតនៅលើមាគ៌ាត្រឹមត្រូវរឿងអ្វីដែលយើងមិនហ៊ានបង្ហាញប្រាប់អ្នកដទៃថាយើងជាអ្នកឥស្លាមខ្លាំងនេះគឺយើងត្រូវហ៊ានប្រកាសប្រាប់អ្នកដទៃជើងបានជានៅក្នុងចំណោមរគុនអ៊ីស្លាមរគុនទី1គឺសូត្រពីកាលីម៉ាសាហាដានេះឯងមានន័យថានៅពេលដែលបុគ្គលម្នាក់គាត់ហ៊ានសូត្រដែលអំដារបស់គាត់មានន័យថាគាត់ជឿជាក់ជាមួយប្រការនឹងពិតប្រាកដគាត់ពោលពាក្យនឹងចេញមកក្រៅធ្វើសាក្សីបញ្ជាក់ពីភាពជាព្រះជាម្ចាស់តែមួយរបស់អល់ឡោះសុបានុតាឡាហើយនឹងភាពជាអ្នកនាំសារចុងក្រោយរបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមជើងនៅពេលដែលអ្នកឥស្លាមគាត់មិនហ៊ានបង្ហាញថាគាត់ជាអ្នកឥស្លាមជាងកាលនេះត្រូវពិនិត្យមើលថាតើឥស្លាមរបស់គាត់ត្រឹមត្រូវឬអត់តើអ៊ីម៉ានរបស់គាត់ពិតឬអត់គណៈពេលដែលគ្មានការគៀបសង្កត់និយាយថានៅក្នុងសម័យកាលដែលគេបំបិតសិទ្ធិសេរីភាពសាសនានៅក្នុងសម័យកាលដែលគេធ្វើបាបអ្នកឥស្លាមអ្នកឥស្លាមអាចលាក់បាំងសមាជិកភាពពិតរបស់គាត់ដើម្បីសុវត្ថិភាពរបស់គាត់ករណីចាំបាច់ឥស្លាមអនុញ្ញាតឲ្យប៉ុន្តែនៅក្នុងសម័យកាលដែលគ្មានការគៀបសង្កត់គ្មានការបង្ខិតបង្ខំសេរីភាពសាសនាត្រូវបានគ្រប់គ្រងត្រូវបានគំពីអញ្ចឹងបុគ្គលដែលលាក់បាំងពីសមាជិកភាពរបស់គាត់មិនហ៊ានបង្ហាញថាគាត់ជាអ្នកឥស្លាមជាងកាលនេះត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់វិញតើអ៊ីស្លាមរបស់គាត់ពិតប្រាកដឬគាត់គ្រាន់តែពោលពាក្យអ៊ីស្លាមដើម្បីការរស់នៅរបស់គាត់ដើម្បីឲ្យអ្នកជិតខាងរាប់អានគាត់ដើម្បីឲ្យអ្នកស្រុកភូមិរាប់អានគាត់ដើម្បីផលប្រយោជន៍ផ្សេងៗដែលទទួលបានពីអ៊ីស្លាមឬក៏គាត់ជាអ្នកមានអ៊ីម៉ានពិតប្រាកដព្រោះថាកាលណាចិត្តមានអ៊ីម៉ានពិតប្រាកដគឺគាត់នឹងហ៊ានបង្ហាញការពិតនេះចេញមកក្រៅគាត់នឹងហ៊ានបង្ហាញការពិតនេះចេញមកក្រៅដូចអ្នកចំនួនមុនខ្លះប្រសិនបើយើងដឹងនៅក្នុងកិច្ចសាសជាច្រើនអ្នកខ្លះត្រូវគេសម្លាប់ដោយសារការបង្ហាញថាគាត់ជាអ្នកឥស្លាមគាត់នៅតែបង្ហាញថាគាត់ជាអ្នកឥស្លាមអត់មានការកោតខ្លាចអត់មានការញញើតទេចុះទម្រាំអ្នកដែលរស់នៅក្នុងសម័យកាលដែលមានសិទ្ធិសេរីភាពពេញលេញហើយគ្មានការគៀបសង្កត់ឲ្យគាត់មិនហ៊ានបង្ហាញថាគាត់ជាអ្នកឥស្លាមសួរថាតើគាត់ជាអ្នកឥស្លាមពិតប្រាកដឬយ៉ាងណាអញ្ចឹងអ៊ីម៉ានគឺកើតឡើងនៅក្នុងចិត្តផ្សារភ្ជាប់ជាមួយនឹងអណ្ដាតហើយនឹងទង្វើហើយនឹងទង្វើហើយការអាម៉ាល់ដែលបញ្ជាក់ប្រាប់ថាជាអ្នកអ៊ីម៉ាននេះគឺអាម៉ាល់សាលេះនិយាយឃើញថានៅក្នុងអាយ៉ាត់នេះអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាអាម៉ាល់សាលេះចឹងនៅក្នុងអ៊ីស្លាមមិនអនុញ្ញាតឲ្យយើងធ្វើអាម៉ាល់នៅក្នុងសាសនាអ៊ីស្លាមតាមទំនើងចិត្តរបស់យើងនោះទេព្រោះយើងកាន់សាសនារបស់អល់ឡោះសុបហានូតាឡាអ្នករដាក់ច្បាប់អ៊ីស្លាមគឺអល់ឡោះសុបហានូតាឡាអញ្ចឹងសួរថាច្បាប់អ៊ីស្លាមប្រសិនបើមកពីអល់ឡោះសុបឡាគឺយើងចាំបាច់ត្រូវតែតាមគ្មានជម្រើសផ្សេងទេមិនមែនឲ្យយើងជាអ្នកអ៊ីស្លាមអនុវត្តកាតព្វកិច្ចផ្សេងៗក្នុងសាសនាអ៊ីស្លាមតាមទំនឹងចិត្តរបស់យើងអត់ទេគឺមានរបៀបរបបច្បាស់លាស់ដូចអ្វីដែលរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីវសាឡាមបាននាំមកជាបានអល់ឡាតាហ្វស៊ីរជាច្រើនបានបកស្រាយពាក្យអាម៉ាសាឡេះនេះគឺត្រូវមានលក្ខណ្ឌ2ទី1គឺអាម៉ាលនោះត្រូវអ៊ីខ្លាសចំពោះអល់ឡោះសុបហានូតាឡាធ្វើដោយគ្មានបំណងផ្សេងក្រៅពីការរិដោការពេញចិត្តពីអល់ឡោះសុបហានូតាឡាហើយទី2គឺធ្វើត្រឹមត្រូវតាមការណែនាំរបស់នប៊ីសាឡាឡោះអាឡៃហ៊ីវសាឡាមតាមលំអានដែលមានពីនប៊ីនឹងមកប្រសិនបើអាម៉ាលណាមួយដែលប្រះចាកពីលក្ខណ្ឌ2នេះគឺគេមិនចាត់ទុកថាជាអាម៉ាលសាឡេះនោះទេទោះជាអ្នកខ្លះយល់ឃើញថាជាអាម៉ាលសាឡេះប៉ុន្តែនៅក្នុងអ៊ីស្លាមមិនចាត់ទុកថាជាអាម៉ាលសាឡេះនោះទេអាម៉ាលធ្វើដោយមិនអ៊ីខ្លាសជាមួយអល់ឡោះសុលឡាគេមិនចាត់ទុកជាអាម៉ាលសាឡេះនោះទេអាម៉ាលធ្វើដោយអ៊ីខ្លាសប៉ុន្តែមិនធ្វើតាមលំអានតាមការណែនាំរបស់នប៊ីក៏គេមិនចាត់ទុកថាជាអាម៉ាលសាឡេះដែរជាងអ្នកដែលអ៊ីម៉ានហើយធ្វើអាម៉ាសាឡេះរបៀបនេះអល់ឡោះសុលឡាបានសន្យាតបស្នងជាមួយគាត់ថាឡានូកាហ្វេរ៉ានអានហ៊ុំសៃយីអាទីហ៊ឹមយើងនឹងជំរុះចោលពីពួកគេនៅបាបកម្មរបស់ពួកគេយើងឃើញថានេះជារ៉ះម៉ាត់របស់អល់ឡោះសុបហានូតាឡាបាបកម្មបុគ្គលគ្រប់រូបតែមានគ្រាន់តែតិចឬច្រើន
ចឹងតាមរយៈទង្វើល្អដែលយើងធ្វើនេះក៏ជាមូលហេតុមួយដែលជំរុញចោលនៅបាបកម្មរបស់យើងដែរចឹងរ៉ាហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាចឹងបាននៅក្នុងអាយាមួយសឡោះសូសឡាមបានបញ្ជាក់ប្រាប់ថាអ៊ីតតាគីឡាហៃសូម៉ាគុនតាមានន័យថាចូលកោតខ្លាចទៅជាមួយអល់ឡោះសងឡាទោះជាអ្នកនៅទីកន្លែងណាក៏ដោយវ៉ាត់ប៊ីសៃអាតលហាសនាតតមហាហើយបន្ទាប់ពីជ្រុលខ្លួនធ្វើអាក្រក់ចូលធ្វើល្អវិញព្រោះទង្វើល្អនឹងជំរុញចោលនៅបាបកម្មនោះចោលទង្វើល្អនឹងជំរុញចោលនៅទង្វើអាក្រក់នោះចោលវ៉ាខាលីគិននាសប៊ីខុលគិនហាសិនហើយចូលអ្នកតំណាក់តំណងជាមួយមនុស្សដោយប្រើសិលធម៌ល្អអញ្ចឹងនៅក្នុងចំណោមបណ្ដាមូលហេតុដែលជំរុញចោលនៅបាបកម្មរបស់យើងគឺទង្វើល្អពេលខ្លះយើងបានជ្រុលខ្លួនធ្វើអាក្រក់ប៉ុន្តែទង្វើល្អយើងបានធ្វើតាមរយៈទង្វើល្អយើងនឹងអល់ឡោះសម្រាប់ទៅលុបបំបត្តិចោលទង្វើអាក្រក់របស់យើងវលណជាស៊ីយ៉ានណហុំអះសានលឡាឌីកានូយ៉ាមាលូនអល់ឡោះសម្រាប់ប្រាប់ថាយើងនឹងតបស្នងឲ្យពួកគេល្អជាងអ្វីដែលពួកគេធ្វើជាការពិតនេះក៏ជារ៉ាហ្មាត់ពីអល់ឡោះសុបានតាឡាការតបស្នងលើទង្វើល្អរបស់យើងគឺច្រើនជាងទង្វើល្អដែលយើងបានធ្វើព្រោះយើងទាំងអស់គ្នាបានដឹងនៅក្នុងគម្ពីរអល់កូរ៉ានអល់ឡោះសម្រាប់បានជាប្រាប់ថាមិនយ៉ាប៊ីលហាសានាទីفله عشر امثالها من جاء بالحسنات فله عشر امثالها នេះថាបកលណាដែលគាត់ធ្វើទង្វើល្អមួយគាត់ទទួលបានការតបស្នង10ផលបុណ្យ10ដោយទង្វើដែលគាត់ធ្វើនឹងវមិនយ៉ាបិសៃអាទី فلا يجزى الا مثلها អ្នកដែលធ្វើអាក្រក់គឺគេមិនតបស្នងគាត់នោះទេលើកលែងតែដូចប្រការអាក្រក់ដែលគាត់ធ្វើនេះថាធ្វើអាក្រក់មួយគាត់ត្រាមួយធ្វើល្អមួយគាត់ត្រាផលបុណ្យឲ្យគាត់10ដងដោយគាត់ធ្វើទង្វើល្អនឹង10ដងនេះជារ៉ហ្មាត់ពីអល់ឡោះសុបានដល់អល់ឡោះបានជាប្រាប់នៅក្នុងអាយត៍នេះថាម៉េចអល់ឡោះសុបានតបស្នងល្អប្រសើរជាងអ្វីដែលយើងធ្វើប៉ុន្តែទន្ទឹមនឹងនោះយ៉ាងម៉េចមនុស្សនៅតែចូលនរការបស់អល់ឡោះសុបានច្រើនជាងចូលឋានសួគ៌របស់អល់ឡោះសុបានទៅលើមនុស្សចូលឋាននរករបស់អល់ឡោះសុបានច្រើនជាងឋានសួគ៌របស់អល់ឡោះសុបានទៅលើដោយសារការចាញ់បោកសៃតានដោយសារការធ្វើតាមសាវ៉ាចំណងតណ្ហានៅក្នុងឌុនយ៉ាដោយសារការអនុវត្តទុយពីការណែនាំរបស់អល់ឡោះសុបានតាឡាហើយនឹងណែនាំសាររបស់ទ្រង់ហើយនឹងណែនាំសាររបស់ទ្រង់វ៉ាសៃណលអ៊ីនសានាប៊ីវ៉ាលីដៃហ៊ុសណាវ៉ាអ៊ីនជាហាដាកាលីទុស្រីកាប៊ីម៉ាឡៃសាលកាប៊ីហ៊ីអ៊ីលមុំហ្វាឡាតុតិអ៊ូម៉ាإلي مرجعكم فأنبئكم بما كنتم تعملون អល់ឡោះសុលាប្រាប់ថាយើងបានផ្ដាំផ្ញើឲ្យមនុស្សយើងបានដាក់បទបញ្ជាឲ្យមនុស្សធ្វើល្អចំពោះឪពុកម្ដាយទាំងពីររបស់គាត់វាឃើញថាឪពុកម្ដាយគឺជាអ្នកដែលមានគុណចំពោះយើងគ្រប់គ្នាគាត់គឺជាមូលហេតុដែលនាំឲ្យយើងមានវត្តមាននៅក្នុងទុនយ៉ានេះចឹងទង្វើល្អរបស់ពួកគាត់ទាំងពីរចំពោះកូនគឺបុគ្គលគ្រប់រូបសុទ្ធតែទទួលស្គាល់មិនថាអ្នកឥស្លាមមិនថាមិនមែនជាអ្នកឥស្លាមទេគឺគាត់ទទួលស្គាល់អំពីទង្វើល្អរបស់ឪពុកម្ដាយចំពោះកូនការលំបាករបស់ឪពុកម្ដាយក្នុងការថែទាំកូនអញ្ចឹងទង្វើល្អរបស់គាត់គឺស័ក្តិសមនឹងទទួលបានការតបស្នងល្អពីកូនចឹងនៅក្នុងកូរ៉ានសិទ្ធរបស់ឪពុកម្ដាយចំពោះកូនគឺធំធេងអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ពីសិទ្ធរបស់ឪពុកម្ដាយចំពោះកូនគឺធំធេងហាមគាត់សម្បីតែការប្រើពាក្យអ៊ុហ្វការប្រើពាក្យដែលមានលក្ខណៈបញ្ជាក់ពីការមិនពេញចិត្តចំពោះឪពុកម្ដាយក៏ហាមឃាត់កុំថាឲ្យការប្រកែកថាទេថាអត់ទេឬក៏និយាយពាក្យសម្ដីអសុរោះចំពោះឪពុកម្ដាយកាលនេះគឺស្រាមហាមឃាត់ដាច់ខាតកូនកូនគឺមិនអាចដំឡើងសំឡេងលើឪពុកម្ដាយមិនអាចប្រើពាក្យសម្ដីកាយវិការណាមួយដែលបញ្ជាក់ថាគាត់មិនពេញចិត្តចំពោះឪពុកម្ដាយឬក៏កាយវិការណាមួយដែលធ្វើឲ្យឪពុកម្ដាយរបស់គាត់មិនពេញចិត្តកន្លែងនេះគឺកូនកូនចាំបាច់ត្រូវតែជៀសវាងប្រសិនបើមិនដូច្នោះទេគាត់នឹងត្រូវអន្តរាយប្រសិទ្ធរបស់ឪពុកម្ដាយជាពួកកូនគឺមានលក្ខណៈធំធេងយើងឃើញថាគ្រប់គ្រងសិទ្ធរបស់ម្ដាយគុណអំណាចរបស់ម្ដាយដែលខំថែរក្សាគាត់9ខែជានៅក្នុងផ្ទៃពោពោះនៅក្នុងគម្ពីរអល់កូរ៉ានអល់ឡោះសុលាបញ្ជាក់ប្រាប់ថាធ្វើឲ្យខ្លួនឯងខ្សោយបន្តិចម្ដងបន្តិចម្ដងនៅពេលដែលម្ដាយមានអាហារហូបចុកគ្រប់គ្រាន់អាហារនឹងត្រូវត្រួតត្រងចិញ្ចឹមកូនបានប៉ុន្តែនៅពេលដែលខ្វះអាហារូបត្ថម្ភខ្លួនប្រានម្ដាយនឹងចម្រាញ់ជាអាហារដើម្បីគត់គង់កូននឹងចេះឃើញថាប្រសិនបើមនុស្សម្នាក់ត្រូវគេយកដុំថ្មមកដុំមកចោមជួរនឹងពោះរបស់គាត់
ហើយគាត់រស់នៅ9ខែជាងសួរថាស្ថានភាពគាត់យ៉ាងម៉េចគាត់នឹងរអ៊ូរទាំពីការលំបាកគាត់នឹងដឹងពីការលំបាកនេះយ៉ាងពិតប្រាកដចុះម្ដាយដែលគាត់ពោពោះកូន9ខែជាងពេលដេកក៏នៅជាមួយពេលគាត់ដើរក៏នៅជាមួយពេលគាត់អង្គុយក៏នៅជាមួយពេលគាត់ធ្វើការក៏នៅជាមួយតើស្ថានភាពគាត់លំបាកយ៉ាងម៉េចអញ្ចឹងកាលនេះត្រូវតែទទួលស្គាល់ពីគុណអំណាចរបស់គាត់ចំពោះកូនហើយឪពុកដែលខំប្រកបមុខរបររកស៊ីខំធ្វើការដើម្បីគត់គង់ជីវភាពដល់កូនការពារគ្រួសារទាំងមូលអញ្ចឹងគុណអំណាចរបស់ពួកគាត់ទាំងពីរចំពោះកូនគឺកូនកូនមិនអាចសងគុណគាត់វិញទេទោះជាគាត់ធ្វើល្អយ៉ាងណាចំពោះឪពុកម្ដាយក៏មិនមានលទ្ធភាពសងគុណឪពុកម្ដាយរបស់គាត់រួចដែរអញ្ចឹងកតាបកិច្ចរបស់កូនគឺត្រូវធ្វើល្អចំពោះឪពុកម្ដាយអល្លោះសុលាបានផ្ដល់ផ្ញើនៅក្នុងអាយ៉ាត់នេះវិញយ៉ាហដាក់លីទុសរិកប៊ីម៉ាឡៃសលកប៊ីអ៊លហ្វឡាតុតិអ៊ូម៉ាបតាមានលក្ខណ្ឌអល្លោះសុលាបានចែកប្រាប់ថាម៉េចប្រសិនបើឪពុកម្ដាយរបស់អ្នកជីយាមធ្វើឲ្យអ្នកធ្វើសេរីជាមួយអល្លោះសុលាកាហ្វៀរជាមួយអល្លោះសុលាធ្វើឲ្យអ្នកបាត់បង់នៅជំនឿរបស់អ្នកនៅប្រការដែលជាប្រការងងខ្លៅដែលជាប្រការដែលមិនប្រកបដោយចំណេះដឹងត្រឹមត្រូវហ្វឡាតុតិអ៊ូម៉ាចូលគុំតអាត់តាមពួកគាត់ទាំងពីរមានន័យថាមិនតអាត់តាមតែចំពោះប្រការខុសដែលពួកគាត់ប្រើនោះទេចំពោះប្រការត្រឹមត្រូវដែលពួកគាត់ប្រើគឺនៅតែត្រូវតអាត់តាមដដែលព្រោះថានៅក្នុងអ៊ីរ៉ាក់ស្លាមជាប្រាប់ថាឡាតអាតលីមខ្លូគិនហ្វីម៉ាស៊ីយ៉ាទិលខាលិកមានទេការតអាត់ចំពោះមខ្លូចំពោះទង្វើដែលជាបាបកម្មចំពោះអល់ឡោះសុលាដែលជាអ្នកដែលបង្កើតមខ្លូព្រោះអល់ឡោះសុលាសិទ្ធរបស់អល់ឡោះសុលាគឺធំជាងសិទ្ធរបស់ឪពុកម្ដាយអញ្ចឹងនៅពេលដែលឪពុកម្ដាយប្រើយើងលើប្រការត្រឹមត្រូវប្រការដែលមិនមែនជាទង្វើល្មើសច្បាប់បើយកត្រូវទៅអត់តាមប៉ុន្តែចំពោះទង្វើដែលល្មើសនឹងអល់ឡោះសុលាដែលជាអ្នកបង្កើតឪពុកម្ដាយយើងកន្លែងនេះគឺត្រូវទៅអត់ចំពោះអល់ឡោះសុលាមិនត្រូវទៅអត់តាមឪពុកម្ដាយទេចំពោះប្រការល្មើសច្បាប់ដែលគាត់ប្រាយយើងប៉ុន្តែនៅក្នុងទុនយ៉ាគឺត្រូវធ្វើល្អចំពោះពួកគាត់ដដែលចំពោះប្រការផ្សេងៗគឺត្រូវតអត់តាមពួកគាត់ដដែលលើកលែងតែប្រការដែលជាទង្វើល្មើសច្បាប់ទង្វើល្មើសនឹងបំរាមរបស់អល់ឡោះសុផានូតាឡាអ៊ីឡៃយ៉ាមរជីអ៊ូគុំហ្វអ៊ុនប៊ីអ៊ូគុំប៊ីម៉ាគុំទុំតាមលូនអល់ឡោះសុលាប្រាប់យើងថាពួកអ្នកនឹងត្រូវវិលត្រឡប់មករកយើងវិញហើយយើងនឹងប្រាប់ពួកអ្នកពីអ្វីដែលពួកអ្នកបានសាងមានន័យថាត្រូវអនុវត្តតាមទួលនីតិអនុវត្តតាមកតបកិច្ចរបស់ខ្លួនថ្ងៃណាមួយពួកអ្នកនឹងត្រូវវិលត្រឡប់មកជួបយើងវិញហើយយើងនឹងតបស្នងដល់អ្នកវិញចំពោះទង្វើដែលពួកអ្នកសាងអញ្ចឹងអល់ឡោះសុលារំលឹកពីការធ្វើល្អចំពោះពួកម្ដាយហើយពុំមានពីការវិលត្រឡប់ទៅជួបនឹងអល់ឡោះសុលាបញ្ជាក់ប្រាប់ថាអ្នកដែលអកតញ្ញូចំពោះពួកម្ដាយគាត់នឹងត្រូវប្រឈមមុខនឹងអល់ឡោះសុផានូតាឡានៅថ្ងៃគិយាមិតហើយបាបកម្មរបស់គាត់គឺធំធេងចំពោះអល់ឡោះសុផានូតាឡាតើតើនឹងការមិនតអត់តាមឪពុកម្ដាយចំពោះប្រការល្មើសច្បាប់ចំពោះប្រការទាំងឡាយណាដែលនាំឲ្យបុគ្គលអ៊ីស្លាមខ្លាចជាអ្នកកាហ្វៀរឬខ្លាចជាអ្នកសេរិចឬខ្លាចជាអ្នកដែលបាត់បង់ជំនឿមានកិសាសមួយនៅសម័យកាលរ៉ាស៊ូលុល្លាហ៍សាឡាមរឿងរ៉ាវមួយដែលកើតឡើងតើតើនឹងសាបាតម្នាក់ឈ្មោះសាតមានអ៊ប៊ីវកាសហើយនឹងម្ដាយរបស់គាត់សាតមានអ៊ប៊ីវកាសគាត់គឺជាអ្នកដែលចូលអ៊ីស្លាមនៅក្នុងចំណោមអ្នកដែលចូលអ៊ីស្លាមដំបូងគេហើយគាត់ជាកូនកតញ្ញូគាត់ជាអ្នកដែលធ្វើល្អចំពោះពុកម្ដាយគាត់តាំងពីសម័យកាលមុនពេលដែលគាត់ក្លាយជាអ្នកអ៊ីស្លាមក្រោយពេលគាត់ទទួលយកអ៊ីស្លាមធ្វើជាសាសនាម្ដាយគាត់អត់ពេញចិត្តទេម្ដាយគាត់មិនពេញចិត្តចំពោះអ៊ីស្លាមទេអញ្ចឹងម្ដាយគាត់រិះរកវិធីដើម្បីឲ្យគាត់បោះបង់ចោលសាសនារបស់គាត់វិញបោះបង់ចោលអ៊ីម៉ានរបស់គាត់វិញអញ្ចឹងម្ដាយរបស់គាត់ស្បថាមិនទទួលទានអាហារទេមិនពិសាទឹកទេប៉ះសិនបើកូនរបស់គាត់សោតមានអ៊ប៊ីវកោសមិនបោះបង់ចោលជំនឿរបស់គាត់មិនបោះបង់ចោលសាសនាអ៊ីស្លាមអញ្ចឹងថ្ងៃទី1ម្ដាយរបស់គាត់អត់ទទួលទានអាហារអត់ពិសាទឹកធ្វើឲ្យខ្លួនចុះខ្សោយក្នុងថ្ងៃទី1ដំបូងខ្ញុំឃើញថាមនុស្សកាលណាអត់ទទួលទានអាហារអត់ពិសាទឹកគឺសុខភាពគាត់ស្រុតចុះធ្លាក់ចុះថ្ងៃទី2គាត់អត់ទទួលទានអាហារទៀតអញ្ចឹងសុខភាពគាត់កាន់តែយ៉ាប់មែនទែនអញ្ចឹងនៅពេលនោះសាតមានវាកោសគាត់ក៏ទៅជួបម្ដាយរបស់គាត់ហើយគាត់អង្គរប្រាប់ម្ដាយរបស់គាត់ថាឲ្យទទួលទានអាហារឲ្យពិសាទឹកវិញទៅទោះជាម្ដាយរបស់គាត់បន្តធ្វើបែបនេះមានន័យថាមិនទទួលទានអាហារមិនពិសាទឹកទៀតរហូតដល់ស្លាប់
ហើយប្រសិនបើមានជីវិតដល់100ស្លាប់ម្ដងមួយរហូតដល់100ក៏គាត់មិនបោះបង់ចោលសាសនាអ៊ីស្លាមដែរព្រោះវាជាសាសនាត្រឹមត្រូវដែលគាត់បានជ្រើសរើសចឹងគាត់ប្រាប់ម្ដាយគាត់ថាទទួលទានអាហារវិញទៅពិសាទឹកវិញទៅសាសនានេះជាសាសនាត្រឹមត្រូវគាត់មិនបោះបង់ចោលទេបើទោះជាអ្នកម្ដាយមិនទទួលទានអាហារហើយស្លាប់100ដងមានន័យថាស្លាប់ជីវិតមួយហើយមានជីវិតមួយទៀតធ្វើអញ្ចឹងទៀត100ដងក៏គាត់មិនបោះបង់ចោលដែរសាសនាអ៊ីស្លាមនិយាយថានេះជាជំនឿពិតប្រាកដរបស់សាហាបាត់នប៊ីសាឡាឡោះអាឡៃហ៊ីសាឡាមហើយម្ដាយរបស់គាត់នៅពេលដែលគាត់គម្រាមកូនអត់ស្ដាប់គាត់ក៏ចង់មកចាប់គាត់ទទួលទានអាហារហើយនឹងវិសាទឹកវិញធម្មតាអញ្ចឹងកន្លែងនេះនៅក្នុងកិច្ចសារនេះមានមេរៀនមួយសម្រាប់យើងជាអ្នកអ៊ីស្លាមគឺត្រូវធ្វើល្អចំពោះបងប្អូនវាជាកាតព្វកិច្ចទោះជាពេលខ្លះឪពុកម្ដាយរបស់គាត់ប្រែគាត់ឲ្យធ្វើប្រការខុសឆ្គងចំពោះប្រការខុសឆ្គងនោះគាត់មិនត្រូវធ្វើតាមទេប៉ុន្តែប្រការផ្សេងៗគឺនៅតែត្រូវធ្វើតាមឪពុកម្ដាយរបស់គាត់នៅតែគោរពនិងស្រឡាញ់ឪពុកម្ដាយរបស់គាត់នៅក្នុងទំនៀមប៉ុន្តែចំពោះប្រការល្មើសច្បាប់គឺត្រូវតអត់តាមអាឡោះសូឡាដែលជាអ្នកបង្កើតឪពុកម្ដាយយើងដែរមិនត្រូវតអត់តាមឪពុកម្ដាយទេនៅក្នុងខណៈពេលដែលពួកគាត់ប្រើឲ្យល្មើសច្បាប់របស់អាឡោះសុផាណាហ៊ូវតាឡាប៉ុន្តែអ្នកខ្លះយើងឃើញថាអ្នកខ្លះគ្រាន់តែមានបញ្ហាបន្តិចបន្តួចជាមួយឪពុកម្ដាយគាត់ជួនកាលយល់ខុសគ្នាជាមួយបញ្ហាអ្វីមួយគាត់ឈប់រាប់អានឪពុកម្ដាយឈប់ធ្វើល្អជាមួយឪពុកម្ដាយឃើញថានេះជាកំហុសឆ្គងនេះជាកំហុសឆ្គងទោះជាពេលខ្លះឪពុកម្ដាយខុសក៏ដោយកូនគឺនៅតែត្រូវគោរពឪពុកម្ដាយនៅតែត្រូវធ្វើល្អជាមួយឪពុកម្ដាយនៅតែត្រូវស្ដាប់ឪពុកម្ដាយចំពោះប្រការត្រឹមត្រូវរបស់គាត់ចំពោះប្រការត្រឹមត្រូវរបស់គាត់ចឹងកន្លែងនេះគឺយើងជាអ្នកស្លាមចាំបាច់ត្រូវតែដឹងពីកាតព្វកិច្ចដ៏ធំធេងរបស់យើងចំពោះឪពុកម្ដាយរបស់យើងអល់ឡោះស៊ុបហានាបានបន្ទូលទៀតថាវ៉ាមីនណាសមៃយ៉ាកូលអាមណាហ្វៃដាវ៉ាមីនណាសមៃយ៉ាកូលអាមណាប៊ីលឡាហ្វៃដាអ៊ូឌីយ៉ាហ្វីលឡាជាលាហ្វិតណាតនាសីកអាដាប៊ីលឡាវ៉ាឡាអ៊ីនជាណាស្រុមមីររ៉ាប់ប៊ីកឡាយ៉ាកូលុនណាអ៊ីនគុនណាម៉ាអ៊ុមអាវ៉ាឡៃសាឡឡោហ៊វិអាឡាមបិមាហ្វីសូឌូរិលអាឡាមីនអឡោះសម្រាប់ប្រាប់ថានៅក្នុងចំណោមមនុស្សមានអ្នកខ្លះនិយាយថាគាត់មានជំនឿហើយជាមួយអឡោះសូឡាមានន័យថាមានអ្នកខ្លះគាត់អះអាងថាគាត់ជាអ្នកអ៊ីស្លាមគាត់ជឿជាមួយអឡោះគាត់អ៊ីម៉ានតាមរ៉ាសូលហ្វៃដាអ៊ូឌីយ៉ាហ្វីលឡាហ្ជាឡាហ្វិតណាតនាសីកអាដាប៊ីលឡានៅពេលដែលត្រូវគេធ្វើបាបដោយសារបុព្វហេតុអឡោះសូឡាមានន័យថានៅពេលដែលត្រូវគេធ្វើបាបដោយសារភាពជាអ្នកអ៊ីស្លាមរបស់គាត់ដោយសារការជឿជាមួយអឡោះសុលឡាគាត់ចាប់ផ្ដើមប្រែប្រួលគាត់ខ្លាចមនុស្សដូចខ្លាចអឡោះសុលឡាគាត់ខ្លាចហ្វីតណាស់ដែលមនុស្សបកអឲ្យគាត់ដូចខ្លាចហ្វីតណាស់របស់អឡោះសុលឡាគាត់ខ្លាចអាដាបរបស់មនុស្សដូចខ្លាចអាដាបរបស់អឡោះសុផានៅតាឡាមានន័យថាគាត់មានការប្រែប្រួលចេះនៅក្នុងអាយ៉ាតអឡោះសុលឡាចង់បញ្ជាក់ប្រាប់ថានៅក្នុងចំណោមមនុស្សមានអ្នកខ្លះអាងថាជាអ្នកអ៊ីស្លាមជាអ្នកមានអ៊ីម៉ានជាមួយអឡោះសុលឡាប៉ុន្តែការពិតគាត់មិនមែនជាអ្នកដែលមានអ៊ីម៉ានទេអ៊ីម៉ានរបស់គាត់គឺតែនឹងមាត់របស់គាត់មិនចូលទៅក្នុងចិត្តរបស់គាត់នោះទេហើយនៅក្នុងអាយ៉ាតផ្សេងអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាវ៉ាមីនណាសមៃយ៉ាប៊ូឌុលឡោះអាឡាហ៊ារ្ហ្វមានន័យថានៅក្នុងចំណោមមនុស្សមានអ្នកខ្លះគាត់ធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុលឡាក្នុងលក្ខណៈស្ទាក់ស្ទើរមានន័យថាអត់ច្បាស់លាស់ទេធ្វើដោយមិនកើតចេញពីអ៊ីម៉ានហ្វៃណាសាបហ៊ូខៃរុនិតម៉ានណាប៊ីប្រសិនបើគាត់ទទួលបានប្រការល្អនៅក្នុងនាមជាអ្នកអ៊ីស្លាមគាត់មានភាពនឹងណរនៅក្នុងអ៊ីស្លាមវ៉ៃណាសាបាតហ៊ូហ្វីតណាតុនអ៊ីនកាឡាបាអាឡាវ៉ាជីហ៍ខាសរ៉ាឌុនយ៉ាវ៉លអាខីរ៉ាដាលិកាហ៊ូលខុសរ៉ានុលមូប៊ីនប៉ុន្តែប្រសិនបើគាត់ជួបនៅហ្វីតណាជួបនៅការសាឡបងរបស់អល់ឡោះស៊ុបហានាឡាគាត់វិលត្រឡប់ទៅរកសភាពដើមរបស់គាត់វិញអល់ឡោះស៊ុបហានាឡាប្រាប់ថាម៉េចយ៉ាងនឹងខាសរ៉ាឌុនយ៉ាវ៉លអាខីរ៉ាគាត់ខាតទាំងឌុនយ៉ាខាតទាំងអាខីរ៉ាតវ៉ាដាលិកាហ៊ូលខុសរ៉ានុលមូប៊ីននោះគឺជាការខាត់បងដែលច្បាស់លាស់មានន័យថាមានអ្នកខ្លះគាត់មិនមែនជាអ្នកអ៊ីស្លាមពិតប្រាកដទេប៉ុន្តែគាត់ពោលពាក្យជាអ្នកអ៊ីស្លាមនៅពេលដែលគាត់ទទួលបានប្រការល្អអត់មានការសាឡបងផ្សេងផ្សេងពីអល់ឡោះសុលាគាត់នៅក្នុងនាមជាអ្នកអ៊ីស្លាមប៉ុន្តែនៅពេលដែលមានបញ្ហាគាត់បោះបង់ចោលអ៊ីស្លាមបោះបង់ចោលអ៊ីស្លាមជាងកាលនេះអល់ឡោះប្រាប់ថាអ្នកនឹងគឺជាអ្នកដែលខាត់បងយ៉ាងពិតប្រាកដខាត់ទាំងឌុនយ៉ាខាត់ទាំងអាខិរ៉ាតដូចនៅក្នុងអាយ៉ាតហ្នឹងមានអ្នកខ្លះ
ធ្វើអ៊ីបាដាត10ឆ្នាំ20ឆ្នាំ30ឆ្នាំអ្នកខ្លះសម្យ៉ាងរហូតបួសរហូតហើយនៅជួបផ្ទះនៅបលារកស៊ីនៅតែអត់រីចម្រើនក្រខ្សត់អ្នកខ្លះក៏ថាអល់ឡោះសុលាអត់ស្រឡាញ់គាត់គាត់ខំធ្វើល្អអល់ឡោះសុលាតបស្នងឲ្យគាត់បោះបង់ចោលអបការល្អនោះវិញអញ្ចឹងអាម៉ាល់ដែលគាត់ខំធ្វើពីមុនមកគឺបាត់បង់ទៅទេត្រង់កន្លែងនេះគឺអាចដោយសារទង្វើល្អរបស់គាត់ពីមុនមកມັນកើតចេញដោយសារអ៊ីម៉ានពិតប្រាកដដោយសារគាត់ធ្វើដោយមិនអ៊ីខ្លាសជាមួយអល់ឡោះសុលាដោយសារគាត់ធ្វើដោយមិនមានជំនឿជាមួយអល់ឡោះសុបហានុតាឡាចឹងពេលខ្លះអ្នកខ្លះខំធ្វើអាម៉ាល់យូហើយប៉ុន្តែគាត់បោះបង់ចោលមួយប្រព្រឹត្តភ្នែកមួយប្រព្រឹត្តភ្នែកដោយសារអីគេគាត់ចង់បានការតបស្នងដូចជាពីផលទុនយាមានន័យថានៅពេលដែលគាត់ស្លាប់មកពេលគាត់ចង់ឃើញប្រការល្អនៅក្នុងទុនយាចង់បានដូចអ្នករស់ស៊ីឬអ្នកធ្វើការដែលធ្វើការមួយថ្ងៃបានកម្រៃចឹងគាត់ភ្លេចថាអ្វីដែលអល់ឡោះសុលារក្សាទុកឲ្យគាត់គឺច្រើនជាងអ្វីដែលគេទទួលបាននៅក្នុងទុនយាចឹងនៅក្នុងអាយ៉ាតខ្លះនៃគម្ពីរអល់កុរអានអល់ឡោះសុលាហាមគាត់យើងមិនឲ្យប្រៀបធៀបខ្លួនយើងប្រៀបធៀបទ្រព្យសម្បត្តិរបស់យើងនឹងអ្នកកាហ្វេទេអ្នកមាត់ដែលអល់ឡោះសុលាផ្ដល់ឲ្យពួកគេគឺជាហ្វិតណាសសម្រាប់ពួកគេដើម្បីបន្ថែមអាដាបចំណែកយើងជាអ្នកដែលមានអ៊ីម៉ានអល់ឡោះសុលារក្សាទុកឲ្យយើងគឺល្អប្រសើរតបស្នងដល់យើងទាំងនៅក្នុងទុនយាហើយនឹងនៅថ្ងៃអាខិរ៉ាត់ចុះយើងជាអ្នកមានអ៊ីម៉ានយើងចង់ប្រៀបធៀបខ្លួនយើងនឹងគេទ្រព្យសម្បត្តិយើងនឹងទ្រព្យសម្បត្តិគេចឹងកន្លែងនេះវាជាមូលហេតុនាំឲ្យអ៊ីម៉ានយើងរង្គោះរង្គើអ៊ីម៉ានយើងរង្គោះរង្គើទ្រព្យសម្បត្តិទាំងអស់តាំងពីចំនួនអាដាមរហូតដល់ថ្ងៃគៀមាត់ប្រសិនបើប្រមូលផ្ដុំទាំងអស់ជាមួយនឹងមកប្រៀបធៀបជាមួយនឹងការតបស្នងរបស់អល់ឡោះសុលាចំពោះសាឡាតមួយពេលគឺសាឡាតមួយពេលនេះគឺច្រើនជាងល្អជាងទ្រព្យសម្បត្តិ dunia ទាំងអស់សួរថាយើងមិនស្ងប់ចិត្តយើងមិនជឿជាក់ចំពោះការតបស្នងរបស់អល់ឡោះសុលាឬយ៉ាងដូចម្ដេចជាកន្លែងនេះត្រូវពិតប្រាកដនៅពេលដែលអល់ឡោះសាឡបងយើងត្រូវមានការអត់ធ្មត់ព្រោះអល់ឡោះបានប្រាប់យើងហើយនៅក្នុងទុនយាជាកន្លែងសាឡបងអញ្ចឹងអល់ឡោះសុលាស្រឡាញ់ទៅសាឡបងដូចនៅក្នុងហាឌីសនប៊ីបញ្ជាក់ប្រាប់ថាអ៊ីនណាឡោះអ៊ីដាហាប់បកោមនអ៊ីបតាឡាហុំពិតប្រាកដណាអល់ឡោះសុលានៅពេលដែលស្រឡាញ់ក្រុមណាមួយអល់ឡោះសុលានឹងសាឡបងជាមួយពួកគេជាអុម្មាត់ចំនួនមុនខ្លះអ្នកខ្លះត្រូវគេសម្លាប់អ្នកខ្លះត្រូវគេធ្វើបាបប៉ុន្តែពួកគាត់នៅតែមានលំនឹងថិតថេរនៅលើសាសនាត្រឹមត្រូវរបស់ពួកគេដោយសារអ៊ីម៉ានរបស់ពួកគេពិតប្រាកដប៉ុន្តែអ្នកដែលអ៊ីម៉ានខ្លាញ់ខ្លាយគឺស្ថានភាពរបស់គាត់នឹងលេចចេញនៅពេលដែលមានបាឡានៅពេលដែលមានបាឡាស្ថានភាពពិតរបស់គាត់នឹងលេចចេញហើយជាទូទៅអ្នកដែលអ៊ីម៉ានខ្លាញ់ខ្លាយអល់ឡោះសុលានឹងបកអក្រាស្ថានភាពពិតរបស់គាត់នៅមុនពេលដែលគាត់ស្លាប់គាត់នឹងវល់ត្រឡប់ទៅរកប្រការអាក្រក់នោះវិញនិយាយឃើញថាហើយបានអ្នកខ្លះឃើញគាត់រសារបរិជ្ឈមអររហូតមុនពេលគាត់ស្លាប់គាត់បោះបង់ចោលជាងកន្លែងនឹងអាចដោយសារការសម្យ៉ាងពីមុនរបស់គាត់មិនមែនដោយសារអ៊ីម៉ានពិតប្រកបជាមួយអល់ឡោះសុលាទេមកដោយសារចောင်းគេសារមកចောင်းគេមើលឃើញប្រសិនបើគាត់ជាអ្នកដែលមានអ៊ីម៉ានពិតប្រកបអល់ឡោះសុលានឹងឲ្យគាត់ជាខ្លាយជាអ្នកដែលមានលំនឹងពិតប្រកបនៅលើសាសនាត្រឹមត្រូវនោះអ្នកខ្លះខំធ្វើល្អរហូតប៉ុន្តែជិតស្លាប់ទៅធ្វើប្រការសេរិចអ្នកខ្លះទៅរកគ្រូទីអ្នកខ្លះទៅរកគ្រូមុនអាគមអមអាមដើម្បីព្យាបាលជំងឺអីផ្សេងៗដែលបំផ្លាញទាំងអស់អាម៉ាល់គាត់ពីមុនមកអញ្ចឹងកន្លែងនេះគឺអាចដោយសារអ៊ីម៉ានរបស់គាត់ពីមុនមកគឺមិនមែនជាអ៊ីម៉ានពិតប្រាកដចំពោះអល់ឡោះសុបហានាហូវតាឡាអញ្ចឹងមកនៅក្នុងកន្លែងនេះអល់ឡោះសុលាបានបញ្ជាក់ប្រាប់ថានៅពេលដែលត្រូវគេធ្វើបាបអ្នកខ្លះត្រូវគេគៀបសង្កត់ត្រូវគេធ្វើបាបគាត់បោះបង់ចោលអ៊ីម៉ាននិយាយឃើញថានៅសម័យកាលបច្ចុប្បន្នអ្នកខ្លះកុំថាឡើយគេធ្វើបាបសូម្បីតែផលប្រយោជន៍តិចតួចរបស់ឌុនយ៉ាក៏គាត់បោះបង់ចោលសាសនាដែរដោយសារតែការមិនឲ្យតម្លៃដល់សាសនាការមិនឲ្យតម្លៃដល់អ៊ីម៉ាននឹងដោយសារតែការមិនជឿជាក់ពិតប្រាកដជាមួយអល់ឡោះសុលាដោយសារផលប្រយោជន៍ឌុនយ៉ាតិចតួចបំផុតអ្នកខ្លះគាត់បោះបង់ចោលអ៊ីម៉ានជាជាមួយអល់ឡោះសុបហានាហូវតាឡាអញ្ចឹងអ្នកនេះគឺជាអ្នកដែលខាតបង់យ៉ាងពិតប្រាកដអញ្ចឹងអល់ឡោះប្រាប់ថាប្រសិនបើគាត់ទទួលបានប្រការល្អគាត់មានលំនឹងគាត់នៅធ្វើអ៊ីបាដាតប៉ុន្តែនៅពេលដែលមានបាឡាគាត់បោះបង់ចោលអ៊ីបាដាតបោះបង់ចោលការតអត់ទៅជាមួយអល់ឡោះសុបហានាហូវតាឡាអល់ឡោះប្រាប់ថាអវឡៃសឡឡោះបិអាឡាមបិមាហ្វីសដូរអាឡាមីនតាឡោះសម្លាអត់ដឹងពីអ្វីដែលមាននៅក្នុងទ្រូងរបស់មក្លោកទាំងឡាយទេឬមិនអឡោះដឹងស្ថានភាពរបស់គាត់វកាលលាឌីនកាហ្វារូលលាឌីនអាមនុតបិអ៊ូសប៊ីលណាវលណហ្មិលខតាយាគុំវម៉ាហុំបិហាមីលីនមិនខតាយាហុំមិនស័យអ៊ីនហុំលកាធីប៊ូនយើងណសាលម៉ៅមិនទេសោទៀតហើយណាយើងអាចបន្តតិចតួចទេអ៊ីនសាឡាបកិម៉ងយើងកិម៉ងជួយប្រាប់ផងអល់ឡោះសុលាបានជាប្រាប់ថាវលយៈ
وليعلمن الله الذين آمنوا وليعلمن المنافقين منيتها الله سبحانه دن تتا نانا شينا دمين إيمان بد بركات هاي نانا كلا دا شي منافق دا شينا بد بد تام ريا كاسا لبون نن تام ريا كاسا لبون نن جمع علماء الإسلام كلا قطا كم سأب بم فتنة كم سأب بم بلا دا كات لان ព្រោះថាតាមរយៈបាឡានឹងហើយដែលអាចបែងចែករវាងមនុស្សល្អនិងមនុស្សអាក្រក់អ្នកដែលមានអ៊ីម៉ានពិតប្រកបជាមួយអល់ឡោះស៊ូឡាហ៍និងអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះស៊ូឡាហ៍អល់ឡោះប្រាប់ថាអល់ឡោះស៊ូឡាហ៍នឹងដឹងតាមរយៈការសាកល្បងនឹងតាមពិតអល់ឡោះស៊ូឡាហ៍ដឹងមុនដែលយើងបានជាប្រាប់ការពីម្សិលមិញអល់ឡោះស៊ូឡាហ៍ដឹងទាំងអស់អ្វីដែលបានកើតឡើងហើយអ្វីដែលនឹងកើតឡើងនៅពេលខាងមុខហើយអ
จ้าอัลลอฮ์สุลานังซาลบองให้ตามเรียกการซาลบองนี่นึงลิตรดังนึงใบชายระเบียงละอ้อให้นึงอัครวกาลัลลัดีนกัฟรูลลัดีนอามานุตบิอูซบิลนาวัลนะห์มิลคอตายากุมให้เนตดาลกาเฟรทั้งหลายเนตดาประชังทั้งหลายผู้คอดบันนิเยตกันนะดามินจุมเนตาอิตบิอูซบิลนาเชื่อปูนะตามมีกีรบอยงวัลนะห์มิลคอตายากุมยังชินะรับรองยังชินะทีนี้รับรองในบาปกรรมระหว่างผู้นั้นว่ามาหุมบิฮามิลีนะมินข้อตายาหุมมินเซย์อัลลอฮ์ประทับผู้เกคือมันอาจรับรองในบาปกรรมระบ่ในเซย์มานุตีอินนะหุมละกาดิบูนเป็นประกาศนะผู้เกคือชีนะพูดกับฮะบอกประเจ้าตรองหลายเนี่ยนะกาเฟร์นั่นเป็นชาวอัลลอฮ์สุลัยก่อนยิ่งถ้าชาวเมกีตรมตรึงตื่นตามเมกีกอดบักเขาก็ชีนะรับรองสุดท้ายก็อายรับรองบาปกรรมยังบานอดก็อายโจรท่านรู้จำนวนยังบานอดบาปกรรมก็คนอายรับรองมันออกของกบท่าไรก็เตยรับรองบาปกรรมบ่อยยิ่งเชิงในขนงดุนยาในคนเชิงเยอะชินะอิสลามก็เชิงนักล่าก็ท่านเลยเพลย์เข้าให้ก็ให้เก๋มาเพื่อบาปกรรมเขาเชื่อหนูก็ท่าเธอได้บาปเขาก็ตัวสุดท้ายหนูเพื่อได้ชุบน้องอัลลอฮ์สุลต์ด้วยก่อนยี่อดอดที่เนตดัลนายนอมเก๋แต่เราบาปกรรมเขาก็ตัวบาปกรรมคนอายได้เพื่อทีปีบาปกรรมในนอมกีให้เนี่ยเธอตามก็กอดเตรียรับรองบาปกรรมระบกอดเป็นเลนได้เจ้าเหมือนบานิธาเกตินีตัวใบปากกาเขาชงก็เถื่อได้อัติมีนันนามันได้อายรับรองบาปกรรมยิ่งชิบุมุกอัลลอฮฺสุบานตะลาบานุตีเจ้าชีเรือคนไอ้เตรียรือเขาชีเรือคนไอ้เอาบกัดปลุกกาอาอังระเบียบนี้คืออัลลอฮฺสุบานประทับชีกาอาอังพูดกับเขามีนันนามันได้อายรับรองบาปกรรมរបស់អ្នកផ្សេងបាននោះទេគ្មាននរណាម្នាក់អាចរាប់រងបាបកម្មអ្នកផ្សេងបាននោះទេព្រោះថាគ្រប់គ្នាគឺរាប់រងនៅបាបកម្មរបស់ខ្លួនគ្រប់គ្នាគឺរាប់រងនៅបាបកម្មរបស់ខ្លួននៅថ្ងៃដែលជួបនឹងអល់ឡោះសុផាណាហូតាឡាដល់ក្នុងគម្ពីរអល់កុរអាននោះអាយ៉ាផ្សេងអល់ឡោះសុឡាបានបញ្ជាក់ប្រាប់ថាវ៉ាឡាតាស៊ីរូវ៉ាស៊ីរ៉ាទូវិសរអ៊ូខ្រាមានន័យថាគ្មានបុគ្គលណាម្នាក់រាប់រងបាបកម្មរបស់អ្នកផ្សេងនោះទេวันทัดอุมุสกาลต์นิลาฮัมลิฮะลายุฮ์มัลมินุสัยวะลูกแค่นั้นคุรบะให้ประสบมาเนี่ยละสร้างบาปกรรมชราหนึ่งก่อนให้เกมเอามาช่วยรับรองบาปกรรมประกอบครับเราสมรภูมิทักษิณนานามันเนี่ยอายรับรองจะดูก่อนบันเทตุจีสัญญาจิตก็ได้ตุจีสัญญาจิตก็ได้เชื่อกันหลายนี้ยิ่งขึ้นท่าในครั้งศาสนาอิสลามคือห้ามคอร์ดการนายนอมเนตตีเอาจุดเพื่อประกาศอัครรุธาเนตนายนอมเกตีมุ้ยก่อนตัวบาปกรรมบอกล้วนដែលធ្វើទី2បាបកម្មណៃនោមនឹងចំណែកអ្នកដែលធ្វើតាមគឺគាត់ទទួលបាបកម្មពេញលិញពេញលិញដូចអ្វីដែលគាត់ធ្វើនឹងចឹងត្រង់កន្លែងនេះអ្នកដែលណៃនោមគេទៅរកប្រការអាក្រក់មួយគឺគាត់ទទួលបាបកម្មរបស់គាត់ខ្លួនឯងផងបាបកម្មណៃនោមគេចឹងបើអ្នកធ្វើតាមគាត់100អ្នកគាត់ទទួលបាបកម្មខ្លួនឯងមួយដែលធ្វើនឹងបាបកម្ម100អ្នកដែលគេធ្វើប៉ុន្តែអ្នក100អ្នកដែលធ្វើនឹងគឺបាបកម្មរបស់គាត់ធ្វើគឺគាត់ទទួលពេញលិញអល់ឡោះសូឡាអត់កាត់បន្ថយទេជាត្រង់កន្លែងនេះគឺយើងជាអ្នកស្លាមត្រូវមានការប្រុងប្រយ័ត្នតទៅនឹងការផ្ដល់ហុគមនៅក្នុងសាសនាអ៊ីស្លាមតទៅនឹងការចែករំលែកអ្វីមួយតាមបណ្ដាញសង្គមឧទាហរណ៍យើងแชร์អ្វីមួយដែលជាប្រការមិនត្រឹមត្រូវនៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយមានអ្នកអាម៉ាល់តាមមានអ្នកអនុវត្តតាមហើយប្រការដែលជាប្រការខុសជាងអ្នកដែលចែករំលែកដល់គេដឹងគាត់នឹងទទួលបាបកម្មដោយអ្នកធ្វើនឹងហើយអ្នកធ្វើគឺគាត់ទទួលបាបកម្មពេញលេញរបស់គាត់ប៉ុន្តែអ្នកដែលឲ្យគេដឹងប្រការនឹងគឺគាត់ទទួលបាបកម្មពេញលេញដោយអ្នកធ្វើនឹងដែរដោយអ្នកធ្វើនឹងដែរអញ្ចឹងនៅក្នុងអតីតមួយរបស់ស្លាប់អមិសាថាមិនដាអ៊ូអ៊ីឡាហ៊ូដាកានាលហ៊ូមិនអលអាជរីមិសលអ៊ូជូរីមិនតាប៊ីអ៊ូ
la yang kusu min ujurihim syai'a min ta na na hai dal da'wah da nai nom ke itara baka la ko tatu ban phol bon doj phol bon bo neak thveu ning da Allah subhanahu man kat banthoy phol bon bo neak thveu bantik na nu te wa man da'a ila dhalalah kana alai min al ithm mithlu athami man tabi'ahu la yang kusu dhalika min athamihim syai'a hai na da nai nom ke itara baka ko chkong baka wing គាត់ នឹង ត្រូវ ទទួល នៅ បាប កម្ម ដោយ បាប កម្ម របស់ អ្នក ធ្វើ ហើយ អល់ឡោះ ស្លាប់ បាន កាត់ បន្ថយ បាប កម្ម របស់ អ្នក ធ្វើ បន្តិច ឡើយ អញ្ចឹង កន្លែង នេះ គឺ និយាយ ឃើញ ថា អ្នក ខ្លះ ស្លាប់ ទៅ ហើយ ប៉ុន្តែ ដោយ សារ គាត់ ផ្ដល់ ហុគម ខុស គាត់ បាន ចែក រំលែក អ្វី មួយ មិន ត្រឹម ត្រូវ កាល គាត់ នៅ រស់ គេ នៅ អាម៉ាល ក្រៅ ពេល គាត់ ស្លាប់ អញ្ចឹង អា បកា អក្រក់ របស់ គាត់ គឺ នៅ តាម គាត់ រហូត ប៉ុន្តែ បើ គាត់ ចែក រំលែក បកា ត្រឹម ត្រូវ វិញ គឺ គាត់ ទទួល បាន ផល បុណ្យ រហូត ក្រៅ ពេល គាត់ ស្លាប់ ក៏ដោយ គេ នៅ ធ្វើ តាម គាត់ គឺ គេ នឹង អល់ឡោះ ស្លាប់ នៅ ផ្ដល់ ផល បុណ្យ ឲ្យ គាត់ ពេញ លិញ ដូច អ្នក ដែល ធ្វើ នឹង ដែរ ដោយ អល់ឡោះ ស្លាប់ បាន កាត់ បន្ថយ ផល បុណ្យ របស់ អ្នក ធ្វើ នោះ បន្តិច ណា ឡើយ អល់ឡោះ ស្លាប់ បាន ជាប់ ប្រាប់ ថា wal yahmilunna asqalahum wa asqalam ma asqalihim wa la yus'aluna yawm al qiyamati amma kanu yaftarun ពួក គេ នឹង ត្រូវ រ៉ាប់ រង បាប កម្ម របស់ ពួក គេ ជាមួយ នឹង បាប កម្ម ដែល ពួក គេ បាន សាង មាន ន័យ ថា អ្នក ដែល ណែ នាំ គេ ទៅ រក ផ្លូវ អាក្រក់ គាត់ រាប់ រង បាប កម្ម ខ្លួន ឯង ហើយ នៅ បាប កម្ម ដែល គេ សាង ប៉ុន្តែ អ្នក ដែល សាង គេ រាប់ រង បាប កម្ម ខ្លួន ឯង ដែល សាង ហើយ Allah ប្រាប់ ថា នៅ ថ្ងៃ កិយាមត គេ នឹង សួរ ពួក គាត់ វិញ អំពី អ្វី ដែល ពួក គាត់ ពូត កុហក បោក ប្រាស់ អំពី អ្វី ដែល គេ អំពី អ្វី ដែល ពួក គាត់ ពូត កុហក បោក ប្រាស់ នេះ ឃើញ ថា នៅ ក្នុង ទន្យា អាច និយាយ ស្រួល អ្នក ខ្លះ គាត់ ថា ធ្វើ បកា នេះ ទៅ ល្អ ធ្វើ បកា នេះ ទៅ បាន ផល បុណ្យ ប៉ុន្តែ នៅ ពេល ដែល ជួប នឹង Allah Subhanahu Taala ប្រសិន បើ វា មិន មែន ជា ការ ពិត គាត់ នឹង ត្រូវ ទទួល ខុស ត្រូវ ចំពោះ Allah subhanahu wa ta'ala wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.